ខ្ញុំបាទផុនដតណា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី20ខែសុភាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើងនៅថ្ងៃនេះដោយ 0.55 ពិន្ទុឬ 0.13% ដល់ 408.28 ទំហំជួញដូរសរុបបានធ្លាក់ចុះនៅថ្ងៃនេះតែជាងពាក់កណ្ដាលនៃបរិមាណជួញដូរកាលពីម្សិលមិញមកនៅត្រឹម 90.183% ដែលត្រូវបានផ្លាស់ប្ដូរណៃក្នុងតម្លៃសរុប395លានរៀលឬប្រហែល 95,800 ដុល្លារអាមេរិកភាគហ៊ុនចំនួន4នៅលើផ្ទាំងផ្សារគោលបានកើនឡើងនៅថ្ងៃនេះដោយក្រុមហ៊ុន Grand Twin International នៅមុខគេកើនឡើង 1.72% ឬ40រៀលដល់ 2,360 រៀលក្នុងមួយហ៊ុនបន្ទាប់មកគឺកំពុងផែស្វយ័តភ្នំពេញកើនឡើង 1.26% ឬ160រៀលដល់ 12,880 រៀលក្នុងមួយហ៊ុនកំពុងផែស្វយ័តក្រុងប្រសេនុកើនឡើង 0.33% ហើយធនាគារ Silda ក៏បានកើនឡើង 0.27%ចំណែកតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានធ្លាក់ចុះ 0.6% ឬ10រៀលមក 2,180 រៀលក្នុងមួយហ៊ុនខណៈរដ្ឋកតឹកស្វយ័តក្រុងភ្នំពេញធ្លាក់ចុះ 0.29% ឬ20រៀលមក 6,980 រៀលក្នុងមួយហ៊ុននៅលើផ្ទាំងផ្សារកំណានក្រុមហ៊ុនវិស្វកម្ម DVD Engineering នៅរក្សាតម្លៃដដែលខណៈ GS Land បានស្ថិតនៅក្នុងនៃការធ្លាក់ចុះ6.76% ឬ250រៀលមក3,150រៀលក្នុងមួយហ៊ុនធនាគារ Silida បានកត់ត្រាទំហំជួញដូរខ្ពស់បំផុតនៅថ្ងៃនេះជាមួយនឹងភាគហ៊ុនផ្លាស់ដូរណៃចំនួន 31,446 ដែលមានតម្លៃ 236.6 លានរៀលឬប្រហែល 57,400 ដុល្លារអាមេរិកដែលស្មើនឹង 28% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅថ្ងៃទី20ខែមិថុនាឆ្នាំ2024នេះជាមួយគ្នានេះផងដែរក្រុមហ៊ុន Mainly Jaycook Education គឺជាក្រុមហ៊ុនដែលជួញដូរធំជាងគេទី2នៅក្នុងថ្ងៃនេះដែលភាគហ៊ុនចំនួន 17,335 បានផ្លាប់ដូរដៃក្នុងតម្លៃ 35.2 លានរៀលឬប្រហែល 8,554 ដុល្លារអាមេរិកនៅក្នុងព័ត៌មានសេដ្ឋកិច្ចផ្សេងទៀតវិញបញ្ជីឈ្មោះក្រុមហ៊ុន Fortune Southeast Asia 500ត្រូវបានចេញផ្សាយនៅពេលថ្មីៗនេះដែលមានក្រុមហ៊ុននៅកម្ពុជាចំនួន2គឺធនាគារ Silida និង Nagacorp ដែលជាប់ចំណាត់ថ្នាក់លេខ315និង449ដូចគ្នាក្រុមហ៊ុនឥណ្ឌូនេស៊ីគឺជាក្រុមហ៊ុនតំណាងដែលលេចធ្លោជាងគេក្នុងចំណោមក្រុមហ៊ុនទាំង500ដែលមានចំនួន110ក្រុមហ៊ុនត្រូវបាន list នៅក្នុងបញ្ជីរបស់ Fortune 500ខណៈពេលដែលនៅកម្ពុជាមានតែក្រុមហ៊ុន2ប៉ុណ្ណោះដែលត្រូវបានចុះនៅក្នុងបញ្ជីនេះតែយ៉ាងណាវានៅតែជាការទទួលស្គាល់ដ៏សំខាន់ខណៈដែលប្រទេសចំនួន7តែប៉ុណ្ណោះក្នុងចំណោមប្រទេសបណ្ដាសមាជិកអាស៊ានទាំង10ត្រូវបានជ្រើសរើសអត្រាប្រាក់ប្រហែលទៅដុល្លារអាមេរិកនៅតែដដែលគឺ4,120រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានឡើងបន្តិចតម105.47កិច្ចសន្យាអនាគត Prenchai Brand មានស្ថិរភាពនៅថ្ងៃប្រហ័ននេះដែលបានតែចុះក្រោមកម្រិតខ្ពស់បន្តិចក្នុងរយៈពេល7សប្តាហ៍ខណៈដែលទីផ្សារកំពុងរងចាំទិន្នន័យសារពើភ័ណ្ឌរបស់សហរដ្ឋអាមេរិកពីរដ្ឋបាលព័ត៌មានធម្មពល EIA មួយថ្ងៃយឺតជាងធម្មតានេះដោយសារថ្ងៃជប់សម្រាប់បុណ្យជាតិនៅសហរដ្ឋអាមេរិកកាលពីថ្ងៃពុធអនាគតប្រេងឆៅប្រិនសម្រាប់ខែសីហាបានកើនឡើង32សេនឬ 0.38 ដល់ 85.39 ដុល្លារអាមេរិកក្នុងមួយបារ៉ែល
ទន្ទឹមនឹងនេះដែរតម្លៃមាសបានឡើងដល់កម្រិតខ្ពស់បំផុតក្នុងរយៈពេល2សប្តាហ៍ដោយមាសជួញដូរភ្លាមៗបង្កើនឡើង 0.5% នៅ 2,337.87 ដុល្លារអាមេរិកក្នុងមួយអោនបន្ទាប់ពីឡើងដល់កម្រិតខ្ពស់បំផុតចាប់តាំងពីថ្ងៃទី7ខែមិថុនានៅមុនវគ្គជួញដូរអនាគតមាសរបស់សហរដ្ឋអាមេរិកក៏បានកើនឡើង 0.2% ដល់ 2,351.30 ដុល្លារអាមេរិកផងដែរពីហ៊ុននៅតំបន់អាស៊ីមានការចាញ់នឹងឈ្នះដែលជោគគ្នាទៅគឺមានការជួញដូរនៅក្នុងកម្រិតស្ដើងនៅថ្ងៃប្រហ័សនេះគឺបន្ទាប់ពីទីផ្សារអាមេរិកត្រូវបានបិទកាណាដាអនាគតពីហ៊ុនរបស់សហរដ្ឋអាមេរិកបានចង្អុលបង្ហាញអំពីការកើនឡើងបន្ថែមទៀតនេះគឺបន្ទាប់ពីក្រុមហ៊ុន Nvidia បានផ្ដល់ថាមពលបន្ថែមដល់ S&P 500និង Nasdaq 100ដើម្បីកត់ត្រាកម្រិតខ្ពស់បំផុតនៅមុនថ្ងៃបុណ្យជូនធីននៅថ្ងៃពុធអរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia